ជំរាបសួរបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលត្រូវការប្រភេទ Kia Sonet បងប្អូនណាឥឡូវនេះបើដែលបងប្អូនកំពុងរងចាំ promotion ឥឡូវនេះយើង promotion ពិសេសហើយបងប្អូនណាថែមទូរស័ព្ទ Samsung Galaxy Z Flip 7បាទប្រភេទបត់ណាបងបាទស៊េរីថ្មីបងប្អូនណា Z Flip 7បាទអញ្ចឹងតម្លៃទូរស័ព្ទ1000ជាងហើយបងប្អូនណាអញ្ចឹងបងប្អូនទិញឥឡូវនេះល្អមែនតើបងប្អូនយកទូរស័ព្ទខ្ញុំកាត់ជាលុយឲ្យបងប្អូនណាអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ Kia Sonet បាទតម្លៃពិសេសបងប្អូនណាបាទថាថែមជូនពិសេសការផ្ដល់ជូនពិសេសថែមទូរស័ព្ទទៀតបងប្អូនណាបាទអញ្ចឹងបងប្អូនដែលត្រូវការប្រភេទនេះតាក់ទងអំពើផ្តងបងប្អូនណា option Kia Sonet បងប្អូនដឹងហើយ option ច្រើនបងប្អូនដែលធ្លាប់តាមដានពីមុនគឺដឹងហើយបងប្អូនណា option 25នេះលើ24ទៀតបាទមាន smart key អឺបច្ចេកពីចង្ងាយបាទ wireless charge មានទាំងអស់កៅអី auto ពូកតិចបើកដបបានម៉ាស៊ីនធំ1.5សំចៃស្ទុះ comfort នៅក្នុងការបើកបរបាទដូចជាមាន cruise control សិនជាក់ក្រោយបាទចុះចំណោត drive mode នេះមានទាំងអស់អញ្ចឹងបងប្អូនដែលត្រូវការប្រភេទរថយន្ត Kia Sonet នេះបាទដែលយកទៅប្រើលក្ខណៈគ្រួសារចុះខេត្តអីអត់ពិបាកទេបងប្អូនណាជិះស្រួលនឹងល្អមែនទែនម៉ាស៊ីនធំ100គីឡូក្នុងក្រុងអាចចំណាយចន្លោះ7 8លីត្របងប្អូនណា8លីត្របាទក្រៅក្រុង5លីត្រជាងបងប្អូនណាក្រៅក្រុងយើងស៊ីតិចមែនទែនអញ្ចឹងឡាននេះ option គឺល្អបងប្អូនណាហើយ sensor មកក្រោយបងប្អូនបាទអញ្ចឹងបងប្អូនដែលត្រូវការប្រភេទនេះតាក់ទងឲ្យបានដបខ្មៅបងប្អូនណាប្រភេទ Kia Sonet នេះហើយយើងអាចបញ្ឆេះពីចង្ងាយបានកញ្ចក់ក្តោប auto sensor គឺមកក្រោយតែម្ដងក្នុងចំនួនក្នុងការចូលចតយើងមាន3ពណ៌យើងមានពណ៌សពណ៌ខ្មៅហើយនិងពណ៌ប្រផេះបងប្អូនណាអញ្ចឹងបងប្អូនដែលត្រូវការអាចតាក់ទងឲ្យមើលឥឡូវភ្លាមនេះបានបងប្អូនណាតមាន promotion បងប្អូនអរគុណបងប្អូនអរគ្នា។